នោះគឺច្រើនតែដកដកហើយប៉ុន្តែវាអត់អត់អត់ improve ប៉ុន្មានតែបើ early ការចាប់ដើមឡើងបាយវាច្រើនតែប្រើដកអត់ចាំណាបាទអត់មានគឺក៏ immature ក្នុងកែមុតប្រើពាក្យអស់ហើយ immature mature hyper mature ហើយនឹងអីមួយទៀត affective ឬ pseudophagia អញ្ចឹងឲ្យចាំថា immature មួយទៀត ametropia រកកត្រាហើយជាផ្លេចអស់ហ្នឹងផ្លេចធម្មតាអឺផ្លេចធម្មតាមកមក immature កត្រាគឺបាយខ្ចីឬក៏ early កត្រាគេថាចាប់ដើមឡើងបាយ early ហ្នឹងណាបាទ early morning ទាំងចាប់ដើមលេគឺព្រលឹមពីថាចូលឡើងទុកឡើងបាទអញ្ចឹងគឺវាច្រើនតែប្រើលេខបូកអើលេខដកដកដកណាដល់កត្រាទុំវាឡើង improve ទៀតហើយដកមិនក៏ឡើងទៀតអញ្ចឹងយើងវាតែបាទចូលណាកាលអូយ៉ាងកាចុះអូឥឡូវរឿងករណីនេះមួយទៀតហេតុអីបានគាត់ immature មិញមិញមិញ immature គាត់មិនក៏គាត់ប្រើលេខដកលេខបូកបូកវិញចងល់ហ្នឹងបាទបាទបាទឥឡូវមកហេតុអីបានគាត់លេខបូកគាត់មាន first value ត្រូវមួយអាចឆ្លើយត្រូវជាងនឹងមួយទៀតថ្ងៃគាត់យ៉ាងម៉េចត្រូវទៀតភាសាផ្សេងទេអស្ទីម៉ាអេពីរូបហើយហើយហើយគាត់ជា hyper rupee ហើយ hyper rupee បានគាត់ចឹងគាត់ប្រើមែនតាបូកវិណាវិណីនោះចឹងគាត់ទៅមើល distance មកគាត់បូកដែរចឹងដល់ពេលឥឡូវគាត់ថា distance គាត់បូក250ណាបាទឥឡូវគាត់ថា250គាត់មើលឃើញ69ប៉ុន្តែគាត់មាន immature គាត់បូកនឹង immature immature ប្រើលេខអីលេខដកអញ្ចឹងដល់ពេលគាត់មើលចិត្តគាត់ត្រូវតែថយបូកហើយដកប្រសល់ហ្មងឥឡូវថាគាត់ដកគាត់មើល distance គាត់ឃើញប៉ុណ្ណេះដល់ដកខ្លះគាត់មើលចិត្តអញ្ចឹងវាមិនមែនប៉ុណ្ណឹងទេវាអាចសល់តែបូក120ទេបាទអញ្ចឹងចាក់ទៅមើលឃើញ150បាត់ក៏លេខបូកវាប៉ុន្តែដល់ពេលគាត់មាន immature ទៅទូទាត់ទូទាត់នេះវាសល់បូកទៅបូកតិចមិនមែនឡើងដោយបូកដកទេដកជាទៅទៀតហើយបូកមួយដកថាបូកទៀតគាត់អាចឡើងទៅជាព្រិលហ្នឹងហើយយល់ទេបើគេជាបន្តិចជាបាទហើយនេះដោយសារជាពីតើមកយើងអី mature ហ្នឹងយើងកាត់បាក់ថាវានៅខ្ចីប៉ុន្តែយើងត្រូវជួយមិនឥឡូវយើងប្រើបន្តាសិនវាប្រើលេខបន្តាសិនប្រើលេខតដល់ដល់ពេលដល់ដំណាក់កាលទុំវិញដល់អីក៏លេខចេញដែរបូកគុំចេញដល់អញ្ចឹងនេះវាចេះណាស់ចេះណាស់យ៉ាងវាហើយចឹងប្រើតែគុំ